សមុទ្រគឺជាតំបន់ទឹកប្រៃដ៏ទលំទលាយឬអាចនិយាយយ៉ាងទៀតថាវាមានទំហំធំធេងឆ្ងាយណាស់ជាងផ្ទៃដីសមុទ្រគឺជាទីកន្លែងមួយដ៏អាថ៌កំបាំងហើយនៅតែជាអាថ៌កំបាំងដែលមាននៅក្រោមផ្ទៃទឹកដ៏ទលំទលាយហើយអ្វីៗទាំងអស់នោះកំពុងតែរងចាំឬជាចងល់មួយសម្រាប់ធ្វើមនុស្សធ្វើការស្វែងរកជាបន្តបន្ទាប់និងជារៀងរាល់ថ្ងៃដែលមានដូចជាពពួកជេលីដែលមានពន្លឺនិងពពួកត្រីបាឡែនជាដើមផៃរ៉ាសុនគឺជាសរីរាង្គមួយប្រភេទដែលរស់នៅក្រោមទឹកសមុទ្រដែលមានរឿងរ៉ាវមួយចំនួនបានសរសេរទុកនៅក្នុងប្រវត្តិសាស្ត្រផងដែរដោយសារតែទំហំដ៏ធំនិងអាកប្បកិរិយាដែលអាចបញ្ចេញពន្លឺបានដូច្នេះហើយក៏បានបង្កើតទៅជាចងល់មួយថាហេតុអ្វីបានជាអ្នករករោគមិនខិតខំស្វែងយល់អំពីវានិងសិក្សាអំពីវាឲ្យបានកាន់តែច្រើននិងច្បាស់លាស់បន្ថែមលើនេះទៀតប៉ុន្តែតាមពិតទៅពពួកសរីរាង្គផៃរ៉ាសុំនេះមិនមែនជាពពួកសត្វដែលមានសរីរាង្គតែមួយដូចជាពពួកត្រីបាឡែននោះទេពោលគឺមិនដូចទៅនឹងអ្វីដែលយើងមើលឃើញពីខាងក្រៅនោះឡើយហើយជាបន្តទៅនេះគឺជាការបកស្រាយមួយចំនួនដែលពាក់ព័ន្ធជាមួយនឹងពពួកសរីរាង្គផៃរ៉ាសុំផៃរ៉ាសុំមានទម្រង់ដងខ្លួនវែងនិងមានប្រហោងហើយមានសភាពភ្លឺថ្លានៅខាងក្នុងនៃប្រហោងនោះគឺមានផ្ទុកនៅពពួកសរីរាង្គតូចៗជាច្រើនដែលគេហៅថាសូវីតសូវីតនីមួយៗមានទំហំប្រហែលជាប៉ុននឹងកាក់ឬក៏សេនហើយខ្លះទៀតអាចមានទំហំធំឬតូចជាងអេប៉ុងហើយសម្រាប់ការលូតលាស់ឬការបន្តពូជរបស់វាគឺដោយសារការបំបែកខ្លួនចេញនៃកោសិការបស់វាបន្តមកជាលិកាដែលបែកចេញពីកោសិកាទាំងអស់នោះចាប់ផ្ដើមរីកលូតលាស់ដូច្នេះហើយរាងកាយរបស់វាក៏កាន់តែធំទៅធំទៅចំណែកឯទំហំរបស់វាគឺអាស្រ័យទៅនឹងសរីរាង្គដែលមាននៅខាងក្នុងខ្លួនវានេះហើយហើយពួកវាក៏មានរូបរាងឬក៏ប្រវែងពី20ម៉ែត្រទៅ30ម៉ែត្រចំពោះផៃរ៉ាសុំដែលក្រុមអ្នកស្រាវជ្រាវធ្លាប់បានរកឃើញគឺមានប្រវែងប្រហែលជាពី30ទៅ35ម៉ែត្រដែលមានប្រវែងអាចស្មើនឹងត្រីបាឡែនមួយក្បាលដោយសារតែទំហំដ៏ធំរបស់វាគឺពិតជាគួរឲ្យខ្លាចខ្លាំងណាស់ក៏ប៉ុន្តែផៃរ៉ាសុំគឺជាសត្វដែលមិនផ្ដល់ទុកវេទនាដល់ណាឡើយហើយសម្រាប់ការរកចំណីរបស់វាវិញគឺវាចាប់យកប្លង់តុងនិងសារពាង្គកាយតូចៗមកធ្វើជាចំណីសម្រាប់ផៃរ៉ាសុំខ្លះប្រៀបដូចជាបំពង់ទយោដ៏ធំមួយដែលមិនមានផ្ចិតខាងណាមួយនោះទេផៃរ៉ាសុំខ្លះទៀតផ្នែកខាងក្រៅរបស់វាត្រូវបានបិទផ្ចិតចំណែកផ្នែកខាងមុខរបស់វាចំហជាធម្មតាសត្វប្រភេទនេះវាមិនមានសាច់ឬសរីរាង្គកាយណាមួយដើម្បីទ្រទ្រង់នោះទេវាអាស្រ័យទៅលើសរីរាង្គតូចៗដែលប្រមូលផ្ដុំគ្នានៅក្នុងខ្លួនវាក្រុមអ្នកស្រាវជ្រាវបានលើកឡើងថាវាមិនមានការព្រួយបារម្ភអ្វីឡើយចំពោះការចូលទៅជិតពីព្រោះសត្វប្រភេទនេះ slot ក៏ប៉ុន្តែក្រុមអ្នកស្រាវជ្រាវបានរកឃើញនៅភស្តុតាងមួយចំនួនគឺសត្វ penguin ត្រូវបានស្លាប់នៅពេលដែលពួកវាត្រូវលេបចូលទៅក្នុងបំពង់នៃផៃរ៉ាសុននេះដោយសារតែនៅពេលដែលវាចូលទៅខាងក្នុងនោះផៃរ៉ាសុននឹងបិទភ្ជិតធ្វើឲ្យសត្វ penguin ចេញមកវិញមិនរួចរហូតថប់ដង្ហើមស្លាប់ចំណែកឯពណ៌ធម្មជាតិរបស់សភាវៈផៃរ៉ាសុននេះវិញគឺមានពណ៌ផ្កាឈូកលាយពណ៌សក៏ប៉ុន្តែពេលខ្លះវាអាចបញ្ចេញពណ៌ខៀវនិងពណ៌បៃតងហើយគេអាចមើលឃើញវានៅក្នុងជម្រៅទឹកសមុទ្រដ៏ជ្រៅនិងងងឹតផៃរ៉ាសុនគឺជាសត្វមួយប្រភេទដែលពោពេញទៅដោយសេរីភាពនិងមិនកាច់សាហាវប្រៀបដូចជាពួកសត្វជាលីដែលបណ្ដែតខ្លួននៅតាមចំណូនៃទឹកសមុទ្រដែលពួកវាមិនងាយមានសកម្មភាពតបទៅនឹងអ្វីមួយនោះទេ។